បង្រៀនតាមភាសាជាតិរបស់ខ្លួនឯងមីងគាត់មានជំនាញគាត់និយាយភាសាខ្មែរគាត់ល្អគាត់ប៉ាកែប៉ុន្តែមីងអត់មាន computer មីងអត់មានអង់គ្លេសមីងពិបាកមែនតើហើយការងារបើអ្នកអស់ដឹងណាអ្នកដែលកាន់ផ្នែក business solution មកដឹងថាការងារសុកសាច់ការងារហត់មែនតើបច្ចុប្បន្នមីងសឹងថារើតែទៅនៅរុនត្អែកហើយណាបើថារុនត្អែកស្គាល់រុនត្អែកឆ្ងាយពីសៀមរាបមែនតើទៅតែឥឡូវទេដែលមានផ្លូវអីបេតុងមានផ្ទះសំរុំពីមុនដែលបងទៅហុយដីបែកផ្សែងវែងពេញហ្នឹងហើយហត់ហើយក្តៅហើយលំបាកលំបាកមែនតើរុនត្អែកហើយសិតតែអ្នកក្រអត់មានជួបអ្នកមានទេមីង working so hard with Thierry and helping a lot of people over there ហើយអ្នកនេះមានដឹងអត់វ័យមីងណាមិនមែនជាវ័យដែលត្រូវរៀនអីចូលទេណាតោះណាធ្វើការហត់ហើយទៅបំរើក្រុមគ្រួសារបំរើប្តីបំរើកូនហើយមានអាវៈមុននោះទៅលក់លោតឆាមីឆាហ្នឹងវិញ ចាមីង ពេលល្ងាចឡើងកដាត្រៀតទៀតហើយមិនត្រឹមតែប៉ុណ្្នឹងទេមីងនៅតែឆ្លៀតពេលរៀនភាសាអង់គ្លេសនិងកុំព្យូទ័រអស់មួយវគ្គចូលវគ្គអស់វគ្គចូលវគ្គអ្នកនរគ្នាឃើញមិនសិនមីងមីងអានអង់គ្លេសអត់មីងនៅឆ្ងាយណាភ្នែកមីងឆ្ងាយមែនតើណានឹងបើនៅចិត្តមីងនឹងអានរូតែម្ដងហើយដែលជឿអត់ថាវ័យផប៉ុណ្ណឹងគាត់អាចអង់គ្លេសគាត់បានមិនត្រឹមតែប៉ុណ្ណឹង she can key in a lot of information into system. She can update a lot of work ហើយនៅក្នុងការសន្ទនារបស់នាងនៅក្នុង group នីមួយៗ mostly she reply in English ឆ្លើយជាភាសាអង់គ្លេស posting ជាភាសាអង់គ្លេស រចេះសេ grant ណាហើយសំខាន់ណាស់ណាស់អត់ដើម្បីជួយ grant មួយមួយគេត្រូវថា submit គេហៅថា proposal សរសេរ grant ជាភាសាអង់គ្លេសទៀតខុសត្រូវខុសត្រូវយូរយូរទៅមីងខ្លាំងហ្មងហ៎មីងខ្លាំងហ្មងបើសិនមីង I'm so surprised មីងបោកដល់ថាមីងរីកចម្រើនប៉ុន្តែ she can read English ទាំងអស់ហើយច្បាស់ទៀតដោយសារនាងនៅឆ្ងាយនាងអានរៀងកន្លែងខ្លះវាតាក់វាមានអក្សរវាមានឆ្នូតកដាលទេហ៎ប៉ុន្តែ her English is pretty good. Computer របស់នាង improve a lot. She can fill all the information into the system. She can speak English ហើយបរទេសមកពេលដែលមកជួបនិយាយធម្មតានិយាយធម្មតាមីងខេងគឺជាគំរូនៃការអភិវឌ្ឍខ្លួនឯងដ៏ខ្លាំងបំផុតសម្រាប់អ្នកទាំងអស់គ្នាណាអញ្ចឹងសម្រាប់បងដែលបងចង់ប្រាប់ម្សិលមិញថា we are international now. They require everything in English ដែលអ្នកទាំងអស់គ្នាដែលទាំងឡាយណាដែលខ្សោយភាសាអង់គ្លេសឬអត់ចេះភាសាអង់គ្លេសអ្នកនឹងប្រឈមនៃការបាត់បង់តំណែងបាត់បង់ការងារ I don't know. You need to develop yourself ដែលមីខេងប៉ះនឹងមិនមាននៅក្នុង list ហ្នឹងទេតែដែរអបសតទៅមីខេងមួយ អរគុណបងដែលផ្ដល់ឱកាសឲ្យរៀន ខេមួយទៀតទាំងអស់គ្នាជាពិសេសប្រុសប្រុសប្រយ័ត្នប្រយែងយើងរាប់អានគាត់ស្រឡាញ់គាត់ជាមីងជាអីទៅមិនតែមិនបាច់សូវអោបដូចបងទេណាប្តីស្រឡាញ់ខ្លាំងណាស់ចានគ្រប់ពេលតាមកបងតា ជាសួរខ្ញុំវ៉ាន់សឿនមកពីខាងកំពង់ចាម លឺតិចមកមកអត់លះសោះ ខ្ញុំមកពីកំពង់ចាមខាង business solution ស៊ីស៊ីអូអី អូ ហេបងសរិនហើយនិងបូរ៉ាទាំងពីរអ្នកមកពីខាងសៀមរាបសុំទោសកំពង់ចាមហើយសម្រាប់ខ្ញុំទាំងអស់នេះធ្វើការហត់ដូចគ្នាប៉ុន្តែខ្ញុំប្រហែលជាឲ្យរៀងលំអៀងទៅខាងពងចាមបន្តិចបើខាងភែមួយអ្នកនរគ្នាហេតុផលអីអត់ជាខេត្តស៊ីសួតអូអ្នកនរគ្នាខ្ញុំមិនដឹងជាតិណាហើយទេផ្លូវហុយណាស់ផ្លូវចុះអាប់ផ្លូវក្រហមហើយតែមើលស្បែកជើងអាយះអាយាយផ្លូវផុកផ្លូវដែលមានភ្លៀងគឺផុកអាយះអស់ហើយដៃជើងម៉ូតូខូចបែកកង់ស្ទើររាល់ទឹកណាហើយអឺហើយបើវិញនិយាយពីកៅអៅវិញគឺអត់ដែរហ៊ានចូល office ទេពេលខ្លះខឹងមួម៉ៅមែនតើមិនក៏មិនទៅសម្អាត office គ្នាមិនហ៊ានចូលបើគ្នាមកឡើងក្រហម office ឡើងសគាត់តែចុចភ្លើងហ្នឹងក៏ប្រឡាក់ដែរកងតាក់ពេញហ្នឹងហើយអ្នកអ្នកនៅខាង business solution ភ្នំពេញទាំងអស់តែ you already visit them, you already help them and support them តែឃើញថាពួកគេពិបាកប៉ុណ្ណាទៅហើមមកដកអស់ហើយ work so hard ហើយអត់ដែរចូល office មិនទេអាក្រក់ជាងហ្នឹងទៀតជួយដល់ភូមិឃុំសង្កាត់អាពិបាកពិបាកច្រើនពេករហូតដល់ថ្នាក់លែងចេះធ្វើការនៅ office គ្រាន់តែឲ្យធ្វើការតែ2ម៉ោងនៅក្នុង office មួយគ្នាហូយដល់ខ្ញុំងាប់ឡើយខ្ញុំងាប់ឡើយហ่า so ចង់ប្រាប់ថាពួកគេហត់ខ្លាំងមែនតើហើយពិបាកហើយហុយមែនតើសង្ឃឹមថាផ្លូវទៅថាផ្លូវចឹងណាความផ្លូវចូលហើយប្រហែលជាដល់ទៅផលិតសុខភាពក៏សួតហ្នឹងប្រហែលជាមានបញ្ហាអត់និយាយមែន អី តើ មានបងសសជួយ ហាងទៅម៉ាអឺ26ឆ្នាំក្រោយបងអានឹងហើយអាផ្សេងខូចទៀតអត់ ស្តុកស្តុកស្តុកទៀត ស្រុកយើងវាចឹង សូមអ្នកនរគ្នាខ្ញុំឈ្មោះយូសានត្រៃខ្ញុំមកពីសៀមរាបហើយខ្ញុំ part time នៅពេលល្ងាចខ្ញុំមើលម៉ូតូឬខ្សែមើលតាមបន្ទប់មួយមួយអាពេលគេរៀនហើយ ចាចា OK សម្រាប់កូនទៅមកធំទេណាកូនណាកុំតអាលទេស្នេហាអីមានទេ អត់មិនទាន់មាន អឺតាំងចិត្តរៀនសូត្រសិនណាកូនណាអឺ OK អរគុណតាញ៉ាំមកកាមេរ៉ាមែនយើងអូសាហាវណាស់យកមើលនិទាន ហើយក៏ចេញមកវាយហ៊ួនមួយទ្រុងពរាមហៅថាតែឥឡូវអត់ អូស្អីគេ បងប្អូន គេមិនស្អីចា OK តា បាទហើយវាសួរគេខ្ញុំឈ្មោះថាប៊ុនឈឿនហើយនៅ mentor ខ្ញុំជា video editor ហើយក៏ដូចជា cameraman ហើយឥឡូវកំពុងតែសម្របខ្លួនទៅជា mentoring ឬក៏ business solution ដែរ អា OK អឺប៊ុនធានអ្នកនរតែស្គាល់ពីគាត់ឃើញគាត់ស្រី style ឃើញគាត់មកទៅបែប hip hop អីចឹងណាអូតែបទពិសោធន៍របស់គាត់16ឆ្នាំជាបួសជាលោកណា បរិសុទ្ធបងបរិសុទ្ធ ផ្ទះយើងមានបញ្ហាអីស្អីដែលគិតថាអូត្រូវសូត្រឆ្វេងសូត្រស្ដាំឬក៏ឆែកទៅមួយប្រវត្តិនៃការសង់មកគេមកគេបោកឬអីឆែកមកគាត់គាត់ច្បាស់ហ្មងសង់ឆានមិនមិនគឺគាត់ដឹងទាំងអស់ហើយមែនតើលយមែនតើតែព្រោះតែមាន